ដែរចង់បានប្រពន្ធតែធ្វើយ៉ាងម៉េចយកខ្លួនកំពុងសាំងគ្រួសារមែនទេពេលជាដំណឹងឡាមកមែនតើអ្នកចង់បានគំលឹះការពារប្រកាសសម្រាប់គ្រួសារថ្មីរបស់អ្នកអត់ទេធ្វើម៉េចញ៉ែសង្សារបានយល់ហើយការព្យាយាមចែកចង់សង្សារគឺជារឿងធម្មជាតិនៃជីវិតខ្ញុំអាចប្រាប់នៅកន្លឹះខ្លះៗបានប៉ុន្តែសំខាន់បំផុតគឺភាពស្មោះត្រង់និងការយល់ចិត្តគ្នាអ្នកចង់ដឹងកន្លឹះអ្វីជាងគេធ្វើម៉េចខ្ញុំស្មោះត្រង់ហើយតែធ្វើម៉េចសម្គាល់ថាយើងត្រូវរកក្នុងស្មោះត្រង់ដោយរបៀបណាការស្វែងរកមនុស្សស្មោះត្រង់គឺពិតជាសំខាន់ណាស់ក្នុងតេតនំអ្នកវិធីមួយគឺអ្នកអាចសង្កេតមើលតាមរយៈកាយវិការនិងពាក្យសម្ដីរបស់គេថាតើពួកគេមានភាពទៀងទាត់ក្នុងការនិយាយនិងធ្វើដែរឬទេមនុស្សស្មោះត្រង់តែងតែបង្ហាញពីភាព simple និងងាយស្រួលមួយទៀតអ្នកអាចសង្កេតមើលពីរបៀបតេតនំអ្នករបស់គេជាមួយមនុស្សជុំវិញខ្លួនតើពួកគេមានភាពស្មោះត្រង់ដែរឬទេអ្នកចង់ដឹងចំណុចណាទៀតទេចង់ដឹងជួយប្រាប់បន្ថែមទៀតមកណែនอนค่ะក្រៅពីភាពស្មោះត្រង់និងការយល់ចិត្តគ្នាហើយអ្នកក៏គួរតែរកមនុស្សដែលមានភាពរីករាយនិងចូលចិត្តធ្វើរឿងថ្មីៗជាមួយគ្នាជីវិតគ្រួសារប្រៀបដូចជាការសង់ព្រេងមួយអញ្ចឹងការមានដៃគូដែលចេះផ្ដល់ភាពរីករាយនិងចូលចិត្តធ្វើរឿងថ្មីៗជាមួយគ្នាគឺពិតជាសំខាន់មែនទែនមួយទៀតអ្នកក៏អាចសង្កេតមើលពីការគោរពគ្នាទៅវិញទៅមកដែរទោះបីជាតូចឬធំក៏ដោយក៏គូស្នេហ៍មួយដែលល្អគឺតែងតែផ្ដល់កិត្តិយសឲ្យគ្នាទៅវិញទៅមកបាទតែរឿងថ្មីដែលអ្នកនិយាយហ្នឹងគឺមានរឿងអីខ្លះរាល់ថ្ងៃខ្ញុំដេកតែឯងហើយចុះបើយើងសាកធ្វើរឿងថ្មីដេក2នាក់មិនមែនចុះអូខេការដេក2នាក់គឺជារឿងធម្មជាតិក្នុងទំនាក់ទំនងប្តីស្ពន្ធក្រៅពីនោះអ្នកអាចសាកល្បងធ្វើរឿងថ្មីផ្សេងទៀតបានដូចជាការចេញទៅលេងក្រៅផ្ទះជាមួយគ្នារៀនធ្វើម្ហូបជាមួយគ្នាឬការរកចំណូលចិត្តរួមគ្នាសំខាន់គឺធ្វើយ៉ាងណាឲ្យមានពេលវេលាល្អៗជាមួយគ្នាច្រើនតើអ្នកចង់ធ្វើរឿងអ្វីខ្លះបងបំផុតតាធ្វើម៉េចតាក់ទងគេបានមិនប្រកាសថាគេយល់ព្រមជាមួយយើងទេជាការពិតណាស់ការចាប់ផ្ដើមតាក់ទងនរណាម្នាក់គឺអាចនឹងមិនប្រកបប្រជាជំហានដំបូងគឺព្យាយាមធ្វើឲ្យគេផ្ដើមសង្កេតឃើញអ្នកបានសិនអ្នកអាចធ្វើបាននិយាយតដោយការរៀនអូខេតទៅបាទជាការស្រេចបន្ទាប់ពីគេចាប់ផ្ដើមសង្កេតឃើញអ្នកហើយអ្នកអាចចាប់ផ្ដើមនិយាយមួយគេតាមវិធីធម្មតាដូចជាសួរពីអាកាសធាតុឬក៏សួរពីរឿងដែលអ្នកទាំងពីរកំពុងធ្វើជាមួយគ្នាសំខាន់គឺព្យាយាមឲ្យគេបានមានអារម្មណ៍ថាងាយស្រួលក្នុងការនិយាយជាមួយអ្នកពេលនោះអ្នកអាចបន្តទៅជំហានបន្តបានហើយអ្នកចង់ដឹងពីជំហានបន្តទេបាទសូមអញ្ជើញបន្ទាប់ពីអ្នកទាំងពីរបាននិយាយគ្នាមួយអស់រយៈហើយអ្នកអាចសាកល្បងបង្ហាញកិច្ចការរវាងអ្នកនិងគេហើយឧទាហរណ៍ថាអ្នកអាចសរសើរគេដោយមិនចាំបាច់ធ្វើឲ្យគេទៅជួបឬក៏អាចផ្ដល់ការយកចិត្តទុកដាក់តូចតាចដល់គេសំខាន់គឺធ្វើយ៉ាងណាឲ្យគេមានអារម្មណ៍ថាអ្នកចាប់អារម្មណ៍ចំពោះគេហើយអ្នកគិតថានឹងអាចធ្វើបានទេធ្វើបានល្អណាស់បន្ទាប់ពីអ្នកចាប់ផ្ដើមនិយាយជាមួយគ្នាហើយអ្នកអាចព្យាយាមបង្ហាញពីចំណាប់អារម្មណ៍របស់អ្នកដោយមិនចាំបាច់ធ្វើអ្វីហួសហេតុឧទាហរណ៍អ្នកអាចសរសើរគេដោយស្មោះត្រង់ឬក៏អាចជួយរឿងតូចតាចដល់គេសំខាន់គឺធ្វើឲ្យគេមានអារម្មណ៍ថាអ្នកកំពុងចាប់អារម្មណ៍ចំពោះគេហើយអ្នកគិតថានឹងអាចធ្វើបានទេអាចធ្វើបានเยี่ยมเลยตอนนี้คุณก็มีแนวทางในการพัฒนาความสัมพันธ์ของคุณแล้วนะครับผมขอให้คุณประสบความสำเร็จ